ប៉ុន្តែយើងដើរតាមស្នាមប្របាទព្រះអង្គគឺដើរតាមបត្រៃបិដកហ្នឹងឯងបងដើរតាមស្នាមព្រះអង្គហ្នឹងមិនមែនទៅដើរតាមតានដានជើងព្រះអង្គទេគឺបានដល់ប្រព្រឹត្តបដិបត្តិទៅតាមមាគាដែលព្រះអង្គសម្ដែងទុកហើយមាននៅក្នុងគម្ពីរបត្រៃបិដកនេះទេណាស់ទៅក្នុងទូបងបត្រៃបិដកនឹងជាផ្លូវដើរសម្រាប់ពុទ្ធបរិស័ទយើងហើយបងសំខាន់មានពធវិន័យបត្រៃបិដកហ្នឹងពុទ្ធសាសនាដែលអាចតាំងនៅបានតែក៏អត់មានបរិយ័តហ្នឹងពុទ្ធសាសនាគឺត្រូវអដរធានហើយបងចឹងបាននៅក្នុងភិក្ខុនីខណ្ឌកៈហ្នឹងលោកសួរជាសំណួរថាតើព្រះបរិយ័តនិងអ្នកបដិបត្តិមួយណាទៅព្រះពុទ្ធសាសនាតាំងនៅអាចតាំងនៅបាននឹងគឺលោកឆ្លើយហើយបងគឺនៅមានបរិយ័តតើតមានបរិយ័តទៅមានការបដិបត្តិអស់បរិយ័តគឺស្មើនឹងអស់ព្រះពុទ្ធសាសនាព្រោះព្រះពុទ្ធសាសនាហ្នឹងប្រែមកថាពាក្យព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធពុទ្ធៈនសាសនៈសាសនៈគឺពាក្យព្រានបដៅពុទ្ធៈរបស់អ្នកដែលត្រាស់ដឹងពុជតិតិពុទ្ធោឈ្មោះថាពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅសច្ចៈទាំងឡាយអញ្ចឹងព្រះពុទ្ធសាសនាដែលអាចតាំងនៅបានគឺដោយសារមានបត្រៃបិដកគឺព្រះបរិយត្តិធម៌បើអស់បរិយត្តិធម៌អស់បត្រៃបិដកមានតែវត្តអារាមដែលមានតែប្រសង់តែអត់ដឹងផ្លូវបដិបទានឹងស្មើនឹងអត់មានពុទ្ធសាសនាព្រោះពាក្យព្រានបដៅព្រះអង្គអត់មានផងអញ្ចឹងពុទ្ធសាសនាក៏អត់មានតាំងនៅកន្លែងណាដែលអត់មានបត្រៃបិដកមានបរិស័ទនឹងប្រព្រឹត្តទៅតាមធម៌វិន័យព្រះអង្គអ្នកបរិស័ទទាំង4ពួកភិក្ខុសាមណេរឧបាសកបាសិកាហ្នឹងអញ្ចឹងយើងមានពុទ្ធសាសនាហ្នឹងហើយគឺថាមានឱកាសប្រព្រឹត្តបដិបត្តិណាគឺមានបត្រៃបិដកហ្នឹងយើងមានឱកាសប្រព្រឹត្តបដិបត្តិទៅតាមធម៌វិន័យព្រះអង្គ